សុំជំងឺចិត្តត្រឹមតែ2500ដុល្លារប៉ុណ្ណោះដើម្បីបញ្ចប់រឿងជាមួយជនរងគ្រោះ3នាក់ដែលកំពុងតែសង្គ្រោះមិនទាន់បានបង្កឲ្យអុកញ៉ាម្នាក់ចេញមកមកធ្វើប្រតកម្មជាខ្លាំងជុំវិញរឿងនេះ មោហាជនកាន់តែមិនមានការពេញចិត្តនោះទេពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែលបានកើតមានឡើងរវាងរថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក Lexus NX 200T បើកបរដោយយុវជនម្នាក់នៅក្នុងស្ថានភាពស្រវឹងបណ្ដាលឲ្យទៅបុកជាមួយនឹងម៉ូតូជិះរងគូម៉ាក Scoopy ធ្វើឲ្យម្ចាស់ម៉ូតូមានបដិប្រប្រន្ធរួមទាំងធារុខម្នាក់ប្លោងខ្ទាតចាញ់ពីម៉ូតូ មានចម្ងាយប្រហែលជាជាង100ម៉ែត្ររួចសងជំងឺចិត្តត្រឹមតែ2500ដុល្លារប៉ុណ្ណោះដើម្បីបញ្ចប់រឿងក្រោយទទួលបានដំណឹងបែបនេះហើយធ្វើឲ្យមហាជនជាច្រើនកាន់តែមិនសុខចិត្តនិងមិនគ្រប់ត្រួតដាច់ខាត ចម្ពោះការဆောင်ជំងឺចិត្តទៅកាន់ជន់រងគ្រោះត្រឹមតែ2500ដុល្លារនេះព្រោះថាពេលនេះជន់រងគ្រោះទាំង3អ្នកបានរងរបួសធ្ងន់ណាស់កំពុងតែស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ជាពិសេសគឺមានតិរុមុខម្នាក់ទៀតដែលមិនដឹងថាមានសង្ឃឹមប៉ុន្មានភាគរយនោះទេជាមួយគ្នានោះដែរมันត្រឹមតែមហាជននោះទេ ក៏មិនពេញចិត្តចំពោះដំណោះស្រាយមួយនេះដូច្នេះតែលោកអុកញ៉ាជាតុងហូក៏ចេញមុខមកសម្ដែងការមិនគាំទ្រចំពោះសំនង2500ដើម្បីបញ្ចប់រឿងនេះដែរដោយលោកអុកញ៉ាបានលើកឡើងបែបនេះថាតើខ្ញុំអានព័ត៌មានច្រឡំមែនទេបុកជូនរងគ្រោះ3នាក់ជូន2500ដុល្លារអញ្ចឹងឬ បងប្រុសបងគួរតែទៅជួបជួនរងគ្រូហើយសុំទោសរាល់កំហុសឆ្គងដែលបានកើតមានឡើងហើយប្រមទាំងរាប់រងគ្របยางដែលបងបានสั่งបើកលានទាំងស្ថានភាពស្រវឹងបងសាក់យកចិត្តគាត់មកដាក់ចិត្តបងវិញមើលបើមិនជាបុកគ្រួសារបងទាំងកូនមិនទាន់បាន២ខែផងគ្នាដងហក់ខ្ចល់តើបងអូនឈឺចាប់ទេតើបងអូនតតួលយកបានទេកុំគិតថាបងអ្នកមានគាត់ជាអ្នកក្រ អ្នកមានអ្នកក្រមានជីវិតដូចគ្នាមានដំឡៃដូចគ្នាមានក្តីស្រឡាញ់ដូចគ្នាប្អូនត្រូវចេះឲ្យដំឡៃគាត់เติบគាត់ស្គាល់ពីដំឡៃប្អូនມັນមានអ្នកណាម្នាក់ចង់កើតរឿងគ្រោះថ្នាក់នេះទេទោះជាយ៉ាងណាការទទួលខុសត្រូវការប្រឈមមុខដោះស្រាយជាសាធារណៈបនសាបកំហឹងមហាជនប្អូនត្រូវតែធ្វើជាដាច់ខាត់ឲ្យទុកជាមេរៀនដល់ប្អូនថ្ងៃក្រោយឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាងនេះ បងអូនប្រសលុយ1លានដុល្លារក៏មិនអាចទិញជីវិតបានដែរសូមបងអូនពិចារណាតាមការគួរកុំឲ្យកំហឹងមហាជនកើនឡើងកំដៅជំនីក្រោយពីឃើញអុកញាបង្ហោះសំឡេងបែបនេះហើយឃើញថាមហាជនជាច្រើនបានចូលទៅខមមិនបែបនេះថាមនុស្សអាត្មានិយមមិនចេះស្គាល់ឬឲ្យតម្លៃអ្នកដទៃទេគិតតែពីខ្លួនឯងតែប៉ុណ្ណោះសម្បីតែខ្លួនមិនស្គាល់ពីខ្លួនឯងច្បាស់ផង មនុស្សកើតលើផែនដីតែមួយតែចរិតលក្ខណៈខុសគ្នាបើដោយអ្វីដែលបានរៀបរាប់ខាងលើនេះមែនជននោះពិតជាអនចរិតណាស់មានទ្រពតែអនចរិតមានចំណេះតែអសិលធរខ្លួនជាមនុស្សតែអតគុណធរមានគូក្បាលតែអតសតិសំបញ្ញៈតើដំណ ্লাই ជាមនុស្សស្ថិតនៅត្រង់ណា ມັນច្រឡំទេរឿងពុតសូមបងប្អូនខ្មែរជួយシェアគ្នាដើម្បីរោគយុទ្ធធម៌ជួនក្រុមគ្រួសារជីវិតគេมันមិនមានសំណាងត្រឹមតែ2500ដុល្លារនោះទេមនុស្សបើជាប់ខ្នោះมันយល់ពីសំណាងអាយុជីវិតអ្នកដទៃទីផ្សារគ្មានជីវិតដាក់លក់ទេកុំគិតថាមានលុយធ្វើអ្វីបានគ្រប់យ៉ាងបើមិនបាស sạch ញៀតខ្លួនឯងគ្មានថ្ងៃយល់ រហូតជាគាត់គិតថាបងប្អូនយើងជំនួយបានច្រើនហើយសងត្រឹម2500ដុល្លារបានហើយសូមបកនឹងឯងវិញឲ្យអញ្ចឹងព្រមអត់គមត្រមតិបងអបញាអ្នកក្រមិនប្រកាសថាត្រូវការលុយដូចដែលអ្នកមានមួយចំនួនគិតនោះតិច